ចាប់តាំងពីឆ្នាំ1975រហូតដល់ពេលបច្ចុប្បន្នសហរដ្ឋអាមេរិកមានប្រធានាធិបតីចំនួន45រូបដែលម្នាក់ម្នាក់សុទ្ធតែមានលក្ខណៈពិសេសរៀងៗខ្លួនប៉ុន្តែមានម្នាក់គាត់ដែលមានប្រវត្តិជួចចត់ជាងគេតាំងពីថ្ងៃឃើញពន្លឺព្រះអាទិត្យដំបូងរហូតដល់បាត់ភ្នែកលាចាកលោកទៅវិញលោកអ្នកប្រកាសជាបានឃើញក្រដាសប្រាក់ 5 ដុល្លារសហរដ្ឋអាមេរិកហើយដែលមានបញ្ចុះរូបភាពលោកអាំប្រាហាំខូលីងប្រធានាធិបតីទី 6របស់សហរដ្ឋអាមេរិកដើម្បីដឹងថាជីវិតរបស់លោកប្រធានាធិបតីទី 6រូបនេះជួបនៅរឿងជួចចត់កំសត់វេទនាយ៉ាងណាខ្លះនាងខ្ញុំសូមអានអត្ថបទបង្ហាញពីជីវិតរបស់លោកដូចតទៅកំណត់ក្នុងខ្ទង់កំសត់នឹងការតស៊ូទីរុលីនខូលបានប្រសូតនៅថ្ងៃទី12ខែកុម្ភៈឆ្នាំ1908ក្នុងខ្ទង់កំសត់តូចមួយនាស្រុកហាទីនមេរ៉តខេនតាគីគ្រួសាររបស់គេជាគ្រួសារកសិករមួយដែលមានជីវភាពក្រីក្រខ្លាំងណាស់ហើយម្ដាយក៏ទទួលមរណភាពតាំងត
ោយពេលម្ដាយបង្កើតរបស់លោក Lincoln ស្លាប់ទៅបានមួយរយៈក្រោយមកឪពុករបស់លោកក៏បានយកប្រពន្ធក្រោយប៉ុន្តែម្ដាយចុងរបស់ Lincoln បានចិញ្ចឹមបីបាច់កុមារកំសត់រូបនេះបានយ៉ាងល្អកុមារ Lincoln មានភ័ព្វបានសិក្សារៀនសូត្រនៅក្នុងសាលាបានតែមួយឆ្នាំគត់ដោយសារតែជីវភាពក្រីក្រលំបាកពេកគេក៏លែងបានរៀននៅសាលាបន្តទៀតប៉ុន្តែក្មេងឈាមអណ្ដែតម្នាក់នេះគឺជាមនុស្សចូលចិត្តអានសៀវភៅខ្លាំងណាស់មានរឿងដ៏គួរឲ្យស្ញប់សរសើរចំពោះលោក Lincoln គឺឲ្យតែដឹងថាផ្ទះណាមានសៀវភៅអានគេតែងតែទៅសុំខ្ចីសៀវភៅទាំងនោះមកអានជាហូរហែការអានសៀវភៅសំខាន់ខ្លាំងជាងការឃ្លានបាយទៅទៀតរហូតមានពេលខ្លះគេត្រូវធ្វើដំណើរដោយថ្មើរជើងរាប់សិបគីឡូម៉ែត្រដើម្បីទៅសុំខ្ចីសៀវភៅពីគេយកមកអាននៅផ្ទះ Lincoln ជាមនុស្សពូកែនិយាយឲ្យគេស្ដាប់ទៅធ្វើឲ្យមនុស្សភាគច្រើនស្គាល់គាត់និងចូលចិត្តគាត់ជារឿយៗពីព្រោះតែអំពើល្អរបស់គាត់ចំពោះអ្នកដទៃនៅអាយុ19ឆ្នាំគាត់បានចៅទូកពីរដ្ឋ Ohio ទៅដល់ទីក្រុង New Orleans នៃរដ្ឋ Louisiana គឺនៅទីនោះហើយដែលលោកបានឃើញទិដ្ឋភាពដ៏ព្រៃផ្សៃនៃរបបទេសភាពដែលពួកទេសករត្រូវគេធ្វើទារុណកម្មនិងលក់ដូរដូចជាសត្វដែរឆានភាពអណិតអាសូរនេះបានដាស់តឿនស្មារតីឲ្យលោកខិតខំពុះពារធ្វើគ្រប់បែបយ៉ាងដើម្បីរំដោះពួកទេសករទូទាំងសហរដ្ឋអាមេរិកឲ្យរួចផុតពីរបបទេសភាពដ៏ឃោរឃៅនេះនៅឆ្នាំ1834លោកបានខិតខំពុះពារសម្រាប់ការសិក្សាផ្នែកច្បាប់រហូតបានក្លាយជាមេធាវីដ៏ឆ្នើមម្នាក់មានកេរ្តិ៍ឈ្មោះល្បីល្បាញទូទៅនៅរដ្ឋ Illinois ជាទីដែលលោកបំពេញការងារនៅទីនោះចាប់តាំងពីពេលនោះមកលោកកាន់តែមានឈ្មោះបោះសម្លេងរីកសាយភាយស្ទើរតែទូទាំងសហរដ្ឋអាមេរិកជាមួយនឹងការខិតខំបំពេញការងារជួយអ្នកក្រខ្សត់ប្រកាន់អំពើសុចរិតទៀងត្រង់បាននិយាយអំពីតំណែងជាប្រធានាធិបតីវិញនៅឆ្នាំ1846លោក Abraham Lincoln ទទួលបានការជ្រើសរើសជាសមាជិកសភានៅទីក្រុង Washington រយៈពេលមួយអាណត្តិនៅឆ្នាំ1858លោកបានចូលឈ្មោះជាបេក្ខជនក្នុងការបោះឆ្នោតជ្រើសរើសសមាជិកព្រឹទ្ធសភាប៉ុន្តែមិនបានជាប់ឆ្នោតនោះឡើយជាមួយគ្នានោះលោកបានឃោសនានយោបាយបំផុសប្រជាជនឲ្យរួមគ្នាលុបបំបាត់របបទេសភាពចេញពីសហរដ្ឋអាមេរិកទាំងមូលនិងទទួលបានការគាំទ្រយ៉ាងក្រៃលែងនៅឆ្នាំ1860លោក Lincoln បានសម្រេចចិត្តចូលឈ្មោះប្រឡងប្រជែងដើម្បីដណ្ដើមយកតំណែងប្រធានាធិបតីឲ្យគណៈបក្សសាធារណរដ្ឋហើយក៏ជាប់ឈ្មោះជាប្រធានាធិបតីទាំងមិនដឹងខ្លួនគណៈរូបលោកផ្ទាល់មិនមានអ្វីសំខាន់ខ្លាំងជាងគូប្រជែងនៅខាងគណៈបក្សប្រជាធិបតេយ្យសោះឡើយប៉ុន្តែជ័យជំនះនេះក៏បណ្ដាលមកពីនៅគណៈបក្សប្រជាធិបតេយ្យមានបញ្ហាចំនួនផ្ទៃក្នុងមានគ្រាមួយនោះគាត់បានស្លៀកសម្លៀកបំពាក់តាមបែបសម័យទំនើបមួយឈុតយ៉ាងសង្ហាឡើងជិះសេះទៅថ្លែងបាឋកថាឲ្យប្រជាជនរបស់គាត់ប៉ុន្តែនៅតាមផ្លូវធ្វើដំណើរនោះលោកបានប្រទះឃើញសត្វជ្រូកមួយក្បាលកំពុងចាប់ភក់ផងរើមិនរួចតាមពិតទៅលោកអាចជិះសេះហួសទៅបានប៉ុន្តែលោកបែរជាចុះពីលើខ្នងសេះហើយយកកំណាត់ឈើមួយដើម្បីកោះលើកសត្វជ្រូកនោះចេញពីថ្លុកសម្លៀកបំពាក់របស់គាត់ប្រឡាក់ពោពេញដោយភក់តែគាត់នៅតែបន្តទៅមុខដើម្បីថ្លែងបទបាឋកថានៅពេលឡើងថ្លែងទាំងស្រមេចស្រមោចនោះគ្រប់គ្នាមិនសូវស្ដាប់អំពីបទកថារបស់លោកឡើយតែពួកគេបែរជានាំគ្នានិយាយពីមាត់មួយទៅមាត់មួយនៅសន្តានចិត្តនិងសេចក្តីមេត្តារបស់លោកទៅវិញនេះហើយជាការចងចាំមួយដែលជនជាតិអាមេរិកកាំងតែងតែរំលឹកឡើងប្រកាន់ដោយមោទនភាពចំពោះទង្វើរបស់មហាសប្បុរសរូបនេះរីឯការបង្រួបបង្រួមសហរដ្ឋអាមេរិកនិងការពុះពារលុបបំបាត់របបទេសភាពប្រធានាធិបតីសហរដ្ឋអាមេរិកទី16រូបនេះបានដឹកនាំប្រទេសក្នុងសង្គ្រាមស៊ីវិលឆ្នាំ1861
ដោយសារតែគេមិនសុខចិត្តនឹងការបរាជ័យរបស់ក្រុមរដ្ឋខាងត្បូងដែលចាញ់សង្គ្រាមក្រោមដៃរដ្ឋខាងជើងនិងការលុបបំបាត់របបទេសភាពនេះសង្គ្រាមបានចាប់ផ្ដើមនឹងអូសបន្លាយអរិយពេលបួនឆ្នាំដោយរដ្ឋខាងត្បូងចំនួន២៣រដ្ឋមានប្រជាជនចំនួន២២លាននាក់បានបង្កការប្រឆាំងជាមួយរដ្ឋខាងជើងចំនួន១១រដ្ឋដែលមានប្រជាជនចំនួន៩លាននាក់នៅទីបំផុតនៅថ្ងៃទី៩ខែមេសាឆ្នាំ១៨៦៥ហើយលោកអាំប្រាហាំលីនខូលនិងក្រុមគ